มวนจวนเชอร์ปราลบัตปนพนัยสมัติเกิดดักเชอร์ออฟสวายจันตีลุยบังกอบเชอร์คลุมสกรอมบำรงฉลองแดนตะลุในเวียดนามMy Earth Day ជា អ្នក ឯកទេស ថៃ តំ ស្បែក សក់ មាត់ ធ្មេញ របស់ ទីរក និង កុមារ ដែល ជាប់ ចំណាត់ ថ្នាក់ លេខ 1 នៅ ប្រទេស កូរ៉េ កម្លាំង បញ្ជាការ ឯកភាព ស្រុក ស្នួល សហការ ជាមួយ នគរ បាល សេដ្ឋកិច្ច ខេត្ត និង សង្កាត់ រដ្ឋបាល ព្រៃឈើ ខ្សឹម បាន ចុះ ឆ្មក បង្ក្រាប រថយន្ត កែ ឆ្នៃ មួយ គ្រឿង ដឹក អុស ដើម ស្វាយ ចន្ទី លួច លាក់ បង្កប់ ឈើ ប្រណិត ប្រភេទ សក្រម ជា ច្រើន កំណាត់ បំរុង ឆ្លង ដែន ទៅ លក់នៅប្រទេសវៀតណាមកាលពីរសៀលថ្ងៃទី29ខែតុលាឆ្នាំ2023នៅចំណុចភូមិក្រញូងសានជ័យជើងឃុំក្រញូងសានជ័យស្រុកស្នួលខេត្តក្រចេះផ្អែកតាមប្រភពព័ត៌មានបានឲ្យដឹងថាមុនឈានដល់ការខុតរថយន្តដឹកឈើនេះដំបូងឡើយកម្លាំងចម្រុះនៃគណៈបញ្ជាការឯកភាពស្រុកស្នួលនិងអាជ្ញាធរសង្កាត់រដ្ឋបាលព្រៃឈើខ្សឹមបានប្រទះឃើញរថយន្តមួយគ្រឿងដឹកអុសស្វាយចន្ទីពេញក្របពីលើដោយលួចបង្កប់ឈើអាលេខ1សុក្រមជាច្រើនកំណាត់ពីខាងក្រោមដើម្បីបំភាន់ផ្នែកប្រជាពលរដ្ឋនិងសមត្ថកិច្ចដើម្បីដឹកចេញទៅលក់នៅប្រទេសវៀតណាមតាមច្រកជ័យភាគីជ័យឃ្លាំងឬហៅថាច្រកកា3ជាមួយគ្នានោះប្រជាពលរដ្ឋរស់នៅក្នុងតំបន់ខាងលើបានឲ្យដឹងថាការដឹកបំភាន់របស់ក្រុមឈ្មួញទាំងនោះមិនអាចគេចចេញពីភ្នែករបស់សមត្ថកិច្ចនោះទេព្រោះសមត្ថកិច្ចនៅតំបន់នោះតែងតែបើកភ្លើងខៀវបែបនេះដល់ក្រុមឈ្មួញណាដែលបង់លុយប្រចាំខែឲ្យគេដើម្បីនាំយកឈើឆ្លងដែនទៅលក់នៅប្រទេសវៀតណាមដោយរលូនជាហូរហែប៉ុន្តែសម្រាប់ឈ្មួញណាហ៊ានក្បត់សមត្ថកិច្ចនោះនឹងត្រូវចាប់ព្យួរកដោយករណីខាងលើនេះមិនខានប្រជាពលរដ្ឋបន្តថាច្រកជ័យភាគីជ័យឃ្លាំងជាប់ព្រំដែនកម្ពុជាវៀតណាមនេះគេសង្កេតឃើញថាមានការនាំចេញបទល្មើសព្រៃឈើខុសច្បាប់ជាហូរហែដោយច្រកក្រមដឹកជញ្ជូនឈើអុសស្វាយចន្ទីឬឈើអុសកៅស៊ូជាដើមទោះជាយ៉ាងណាប្រជាពលរដ្ឋបានសំណូមពរទៅដល់លោកឧត្តមសេនីយ៍តូអ៊ូសុបុណាស្នងការនគរបាលខេត្តក្រចេះមេត្តាត្រួតពិនិត្យមើលកូនចៅក្រោមអវ៉ាត់ផងកុំពេលបងលុយស្ងាត់ដល់ពេលឈ្មួញប្រើល្បិចទៅចេញវិធានការបង្ក្រាបវាមិនល្អទេព្រោះក្នុងនាមជាមន្ត្រីកិច្ចការសាធារណៈត្រូវត្រួតពិនិត្យឲ្យបានមើងម៉ាត់ដោយឈរលើស្មារតីស្រឡាញ់សម្បត្តិធម្មជាតិរបស់ខ្លួនមិនត្រូវធ្វើអាជីវកម្មលើវិជ្ជាជីវៈខ្លួនឯងឡើយគណៈការបង្កប់ឈើប្រណិតរបស់ក្រុមឈ្មួញបែបនេះគឺវាពេញនិយមណាស់សម្រាប់ក្រុមឈ្មួញលួចប្រព្រឹត្តបទល្មើសហើយបើនៅបណ្តែតបណ្តោយឲ្យករណីបង់លុយស្ងាត់អត់បង់លុយចាប់បែបនេះមិនយូរទេព្រៃឈើនឹងរលាយហិនហោចអស់មិនខានគួរជម្រាបផងដែរថាបច្ចុប្បន្នឈើទាំងនោះមិនទាន់វាស់វែងជាផ្លូវការនៅឡើយទេតែត្រូវបានកម្លាំងជំនាញយកទៅរក្សាទុកនៅសង្កាត់រដ្ឋបាលព្រៃឈើខ្សឹមជាបណ្ដោះអាសន្នហើយ My Earth Day ជាអ្នកឯកទេសថែទាំស្បែកសក់មាត់ធ្មេញរបស់ទីរក់និងកុមារដែលជាប់ចំណាត់ថ្នាក់លេខ1នៅប្រទេសកូរ៉េឥឡូវនេះមានចរាចរណ៍នៅក្នុងទីផ្សារប្រទេសកម្ពុជាយ៉ាងហើយផលិតផល My Earth Day ជាផលិតផលសរីរាង្គ 100%ដែលមានការទទួលស្គាល់គុណភាពពីក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងស្ថាប័នធំធំនានានៅលើពិភពលោក My Earth Day មានផលិតផលច្រើនមុខដូចជាថ្នាំដុសធ្មេញសាប៊ូកក់សក់សាប៊ូដុសខ្លួនហ្វូមលាងមុខឡេលាបមុខនិងដងខ្លួនម៉ាស់បិទមុខនិងម្សៅផាត់ការពារពន្លឺព្រះអាទិត្យដែលមានលក់នៅគ្រប់ម៉ាត់ផ្សារទំនើបហាងលក់សម្ភារៈក្មេងៗនិងតាមបណ្ដាអាសនស្ថានទូទាំងប្រទេស My Earth Day គិតគូរដល់សុខភាពស្បែកកុមារកម្ពុជាជាចម្បង